以後跳不出龍路，人生誰可以冷靜破解每場夢？神態、行為與眼神，心理已流露，重組還原一切便結束。濃霧裏、囚牢裏，如何去閃亮亦殘酷？沉迷後、沉淪後，靈魂是越來越沉重，但背後有誰能當承受無盡的痛？哪裏是退路，無法自我操控。ដឹកទៅចុងលោកបានស្នើសុំចូលមើលម្ដងហើយម្ដងទៀតដើម្បីទៅស្រាវជ្រាវបញ្ហាផ្លូវចិត្តខ្ញុំក៏មិនបដិសេធនឹងការស្នើសុំលោកដែរតែខ្ញុំសង្ឃឹមថាលោកយល់ថាលូជៀនឆាំងមានទោសសម្រាប់មនុស្សច្រើនករណីបូកថែមទាំងគេមានបញ្ហាក្នុងការសិក្សាពេលដែលលោកជជែកនឹងគេក៏ត្រូវប្រុងប្រយ័ត្នផងដែរកុំឲ្យប៉ះពាល់ដល់អារម្មណ៍គេតែលោកជាអ្នកចិត្តសាស្ត្រដែលមានបទពិសោធន៍ច្រើនខ្ញុំមិនគួរបារម្ភទេកុំអីកុំខ្ញុំសូមបងកុំអីកុំអីគួយចុះលូជៀនឆាំងខ្ញុំឈ្មោះចុងថាយ៉ានហៅខ្ញុំថាឆាំងទៅគ្រប់គ្នាសុទ្ធតែហៅខ្ញុំថាឆាំងអាឆាំងមិនបាច់ភ័យទេរាប់អានគ្នាធ្វើជាមិត្តភក្តិបានទេមិត្តភក្តិមិនហើយនៅទីនេះឯងមានរាប់អានមិត្តភក្តិថ្មីទេខ្ញុំមិនសូវប្រកែកតាក់ទងនឹងគេទេចុះឯងមានជជែកលេងនឹងគេទេឯងគ្មានមិត្តភក្តិក៏មិនជជែកលេងនឹងគេចុះធម្មតាចូលចិត្តធ្វើអីទៅបណ្ណាល័យមើលសិភៅល្អណាស់តើចូលចិត្តមើលសិភៅអីទៅតាមពិតទៅខ្ញុំល្ងងណាស់សិភៅជាច្រើនសុទ្ធតែមើលមិនយល់ទាំងអស់ភាគច្រើនគឺមើលទស្សនាវដ្តី
ខ្ញុំក៏ចូលចិត្តមើលទស្សនាវដ្តីដែរមើលជាមួយគ្នាទៅមើលទៅសម្ពុតនេះខ្លីណាស់ឯជើងវិញវែងហើយសទៀតស្អាតទេស្អាតនៅមានទៀតចង់មើលឲ្យច្រើនជាងនេះទីមិនបាច់អ៊ីនទេប្រុសចូលចិត្តមើលមនុស្សស្រីជារឿងធម្មតាតាលើកមុនក៏ឯងធ្លាប់មើលដែរអត់ទេខ្ញុំអត់បានមើលទេខ្ញុំយល់តាមពិតមិនពាក់ព័ន្ធនឹងឯងទេគឺពួកគេមិនល្អសិតតែក្មេងៗបើជាស្លៀកសម្ពុតខ្លីខោខ្លីក៏ចង់តាក់ទាញគេណាស់ដែរពេលឯងមើលពួកគេក៏ថាឯងលួចមើលហើយក៏ប្តឹងប៉ូលីសមនុស្សបែបនេះគួរតែអប់រំពួកគេមែនទេអត់ទេអត់ទេតែតុលាការកាត់ក្តីឲ្យអញមានទោសណាចុះពេលធម្មតាឯងមាននឹកឃើញចង់អប់រំពួកគេដែរទេអត់ទេឈប់និយាយទៅបានទេឈប់និយាយទៅថ្ងៃនោះឯងយល់ថាចាក់ពួកគេចំពីមុខល្អឬមួយចាប់បោចសក់ពួកគេហើយអាកបន្ទាប់មកក៏ចាក់ពីក្រោយល្អទៅឈប់និយាយទៅអង្គុយចុះសុំទោសI see បងឆ្លងព្រំដែនទៀតហើយដុកទ័រវាងថាលូជៀនឆាំងនៅក្នុងគុកគ្មានចរិតប្រាហឹង្សាស្អីនោះទេដូច្នេះបងកំពុងតែមានចេតនាចាក់គេចង់ធ្វើឲ្យគេមានអារម្មណ៍ថាសម្លាប់មនុស្សតែគេវិញសូម្បីមានអារម្មណ៍រំភើបចិត្តបន្តិចក៏គ្មានដែរគេគ្រាន់តែខ្លាចប៉ុណ្ណោះពេលបងនិយាយថាសម្លាប់មនុស្សយ៉ាងម៉េចគេចង់ដកថយតែម្ដងគឺលែងចង់ស្ដាប់មិនចង់រំលឹកពីរឿងដែលកើតឡើងនៅថ្ងៃនោះក្រែងបងសន្យាថាផ្ដាច់បារីទេអូមិនក៏ជួបបារីរាល់លើកសិតតែអូនឃើញអញ្ចឹងបងបានជួបលួចជៀនឈាំងរួចហើយគេជាមនុស្សដែលមិនចេះប្រើហិង្សាស្ទើរតែអាចនិយាយថាមនុស្សទន់ខ្សោយម្នាក់បញ្ជាក់ថាខ្ញុំនិយាយមិនខុសទេបងមិនដែលសង្ស័យលើ IC របស់បងទេបងគ្រាន់តែធ្វើការពិសោធន៍ប៉ុណ្ណោះតែការពិសោធន៍បងអាចនឹងលឿនពេកទេដឹងបងមិនខ្លាចលួចជៀនឈាំងគ្រប់គ្រងអារម្មណ៍បានទេក្រែងអូនថាទោះបីលួចជៀនឈាំងគ្រប់គ្រងអារម្មណ៍មិនបានក៏មិនអាចធ្វើឲ្យបងមានគ្រោះថ្នាក់ដែរម្យ៉ាងពេលនោះមានប៉ូលីសគុកទៀតបងគិតបានមកចត់មែនចុះលទ្ធផលសម្រាប់ជាអ្វីទៅលួចជៀនឈាំងមិនសូវជឿជាក់លើកទី1ដែលគេជួបបងគេប្រាប់ថាខ្ញុំមិនសូវចេះតាក់ទងនឹងគេតាមពិតទៅខ្ញុំល្ងងណាស់គេមិនមែនល្ងងទេគ្រាន់តែរៀនសូត្រយឺតយ៉ាវជាងគេលូជៀនឆាំងមានបញ្ហារៀនសូត្រអ្នកផ្ទះគេមិនដឹងទេនៅតែរៀបចំឲ្យគេទៅរៀននៅសាលាទៀតគេមិនធ្លាប់ទទួលបានការព្យាបាលឬណែនាំអ្វីទេដូច្នេះក្នុងពេលដឹងក្តីពោពេញទៅដោយការវាយប្រហារនិងបរាជ័យដូច្នេះក៏គ្មានភាពជឿជាក់គ្មានភាពជឿជាក់ដល់ថ្នាក់ត្រូវគេធ្វើបាបក៏យល់ថាត្រឹមត្រូវព្រោះតែយល់ថាត្រឹមត្រូវទើបគ្មានសូម្បីចិត្តសងសឹកដូច្នេះគេសុកចិត្តរើសយកពលីក៏មិនប្រើហិង្សាដែរបងត្រូវគិតឲ្យច្បាស់ថាហេតុអីលូជៀនឆាំងសម្លាប់មនុស្សបងបន្ទោសថាខ្ញុំទុកចម្ងល់នេះឲ្យបងទេអូននៅចាំថាហេតុអីបងរៀនចិត្តសាស្ត្រដែរទីព្រោះតែចង់ដោះសញ្ញាសួរនៅត្រង់នេះរបស់មនុស្សប្រព័ន្ធទាំងមូលខូចហើយអត់ទេបាទហើយប្រាប់ខ្ញុំមកត្រូវការពេលប្រមាណទើបអាចជួសជុលប្រព័ន្ធបានលើកនេះពួកយើងត្រូវមេរុកស៊ីរ៉ូវាយប្រហារមេរុកនេះខ្ញុំមិនអាចឃើញពីមុនមកទេវាជាដុសខ្លាំងៗមិនមែនជាដុសពិតប្រាកដទេតាមពិតវាជាដង្កូវមួយក្បាលអាចធ្វើប្រព័ន្ធក្រុមហ៊ុនជើងទាំងមូលខូចតែពេលនេះមិនទាន់មានអេបសមត្ថវាបានទេបានន័យថាម៉េចទៅបានន័យថាអាចចាត់ការអដង្កូវនេះមិនបានទេមែនពេលនេះមិនអាចចាត់ការបានតែ1ទៅ2អាទិត្យនឹងចាត់ការបាន1ទៅ2អាទិត្យអញ្ចឹងក្រុមហ៊ុនរលំហើយឯងមិននឹងអាចធ្វើអញ្ចឹងបានទៅយកឯងចូលធ្វើការដើម្បីគ្រប់គ្រងប្រព័ន្ធកុំព្យូទ័រក្នុងក្រុមហ៊ុនពេលនេះឯងថាមិនកើតបើប្រាក់ខែដើម្បីឯងលេងហ្គេមមិនត្រឹមតែលេងទេនៅចាក់សាំងនិងហូបអីទៀតផ្ដេសផ្ដាស់ឯងចង់ប្រាប់យើងថា2អាទិត្យនេះកុំព្យូទ័រមិនអាចប្រើបានទេក្រុមហ៊ុនត្រូវផ្អាកការងារ2អាទិត្យអញ្ចឹងមិនប្រកាសទេបានន័យថាម៉េចក្រែងឯងថាដោះមិនកើតមេរុកនេះគឺប្រឆាំងនឹងប្រព័ន្ធ OS ឲ្យតែពួកយើងបដូរប្រព័ន្ធ OS បើសិនស្អីប៉ុន្តែស្អី O ស្អី S ស្អីខ្ញុំមិនខ្វល់សរុបទៅថ្ងៃនេះខ្ញុំត្រូវឃើញកុំព្យូទ័រប្រើបានទាំងអស់បើមិនអញ្ចឹងទេថ្ងៃក្រោយឯងមិនចាំបាច់លេចមុខនៅចំពោះមុខខ្ញុំទេ
ធ្វើការមិនជុំមុខគ្នាគឺពិបាកណាស់ចវាយ ខ្ញុំដេញឯងចេញហើយមិនទាំងអាចលេចមុខនៅចំពោះមុខខ្ញុំបានទៅសរុបទៅឯងធ្វើបានឬអត់ ធ្វើបានទៅភ្លាមនេះសាច់គោមិនដាក់ខ្ទឹមអរគុណមានកែមុនបងប្រោកំពុងតែហូបអីហូបមីសាច់គោទៀតហើយមីសាច់គោឆ្ងាញ់ណាស់ថ្ងៃនេះធ្វើការមានរឿងអីពិសេសដែរទេមិនរួមការងារមានធ្វើបាបឬត្រូវកើជេរឬអត់មានអ្នកណាធ្វើបាបឬមួយក៏ជេរទេមែនហើយមិនក៏ឯងសួរសំណួរបែបនឹងរត់ខែអញ្ចឹងខ្ញុំខ្លាចបងធ្វើការពិបាកមិនពិបាកទេជោគជ័យមួយខែហើយល្អនៅចាំថាបងសន្យាអីនឹងខ្ញុំទេចាំបងនឹងធ្វើការងារនេះឲ្យបានល្អខ្ញុំបងគេម្ដងហើយម្ដងទៀតទើបអាចជួយរកការងារនេះឲ្យបងបាននេះជាការងារទី4របស់បងនៅក្នុងឆ្នាំនេះហើយមិនសើមិញមួយថ្ងៃមួយឯងក៏និយាយបែបនឹងដែរនេះអើយមានអ្នកទេមកបងប៉ុណ្្នឹងសិនចុះអាឡូអានេះអាចឆាប់មកវិញចៅបាយចង់សម្លាប់មនុស្សហើយលោកថាមិនខ្វល់ប្រព័ន្ធអីទេសម្រាប់ទៅថ្ងៃនេះត្រូវតែឲ្យកុំព្យូទ័រទាំងអស់ប្រើកាត់នៅពេលនេះគឺប្រើកាត់ហើយតើខ្ញុំគ្រាន់តែទម្លាក់កម្រិតប្រព័ន្ធទេប្រូក្រាមក៏ទម្លាក់ពេលនេះប្រើកាត់ហើយតើហើយចង់ឲ្យខ្ញុំហៅបុគ្គលិក20ឆ្នាំមុនមកប្រើកុំព្យូទ័រ20ឆ្នាំក្រោយនេះមិនចាំបាច់ទេខ្ញុំបានដំឡើងអេបដែលស័ក្តិសមហើយបើសិនជាលោកនៅតែចង់ប្រើពីមុនវិញច្បាស់ជាខូចម៉ាស៊ីនបានហើយអត់ទេឯសាកល្បងនឹងដែនកំណត់ខ្ញុំរាល់ថ្ងៃខ្ញុំឲ្យឯងដោះស្រាយរឿងមេរោគឯងបែរជាមកលេងនឹងខ្ញុំនៅបោកខ្ញុំឡើងវិញច្បុកទៀតខ្ញុំមិនបានបោកទេពេលនេះគ្រប់គ្នាសិតតែធ្វើការមិនកើតឯងធ្វើឲ្យខ្ញុំដល់កមែនទែនហើយរំខានឯងចេញពីទីនេះភ្លាមទៅដេញខ្ញុំចេញបើប្រពន្ធខ្ញុំមិនប្រាប់ថាឯងជាមិត្តភក្តិរបស់មិត្តភក្តិគេណែនាំខ្ញុំមិនយកឯងឡើយរៀនសកលមិនចប់គ្មានការងារមួយណាដែលធ្វើលើសពីកន្លះឆ្នាំរាល់លើកឆ្លើយខុសពីអ្វីដែលសួរខ្ញុំមិនដឹងថាឯងល្ងងឬក៏ធ្វើជាល្ងងទេធ្វើជាឪពុកម្ដាយឯងច្បាស់ជាត្រូវខឹងរហូតដល់លូតទឹកសម្រាប់ខ្លួនប៉ាម៉ាក់ខ្ញុំមិនបានលូតចូលទឹកទេហើយថាយ៉ាងម៉េចហ្នឹងខ្ញុំចង់ប្រាប់ថាប៉ាម៉ាក់ខ្ញុំមិនបានលូតចូលទឹកទេឯងធ្វើស្អីហ្នឹងឯងកំទេចកុំព្យូទ័រខ្ញុំដេញឯងចេញខ្ញុំត្រូវដេញឯងចេញចវាយចវាយលោកចង់ព្រឹបប្រព័ន្ធវិញឬយ៉ាងម៉េចប្រាប់ខ្ញុំមកខ្ញុំធ្វើភ្លាមតែលោកកំដេញខ្ញុំចេញអីបានទេខ្ញុំត្រូវដេញឲ្យចេញបើរៀបរៀងផ្លូវខ្ញុំទៀតខ្ញុំមិនគួរសមមួយថ្ងៃទេលោកមិនចាំបាច់គួរសមនឹងខ្ញុំទេតែកំដេញខ្ញុំចេញអីឆាប់ចេញទៅចវាយមិនក៏មិនប្រយ័ត្នអញ្ចឹងយើងមិនត្រឹមតែដេញឲ្យចេញទេត្រូវប្រឹងឯងទៀតថងយឺមិញបងមានលើប៉ូលីសសួរបងថាដឹងតែបងធ្វើខុសអ្វីដែរទេគឺទោសបំផ្លាញទ្រព្យគេបោកថែមទាំងទោសបំភ័យនឹងធ្វើគេរបួសតាមជំពូកទី200មាត្រា60នៃច្បាប់ហុងកុងទោសបំផ្លាញទ្រព្យគេជាប់គុកយូរបំផុតគឺ10ឆ្នាំឯទោសបំភ័យគឺ5ឆ្នាំឯទោសធ្វើគេរបួសច្រើនបំផុត3ឆ្នាំសរុបរួមតិចបំផុតក៏ត្រូវជាប់10ឆ្នាំដែរបងចង់ដេកក្នុងគុក10ឆ្នាំទេអត់ទេបងមិនចង់ដេកគុកទេបងប្រុសហាអ្នកនាងសុំទោសផងមិញនេះកូនប្រុសខ្ញុំត្រូវចាប់ខ្លួនពីបទចោរកម្មខ្ញុំចង់អញ្ជើញអ្នកនាងឲ្យធ្វើជាមេធាវីគេខ្ញុំមិនមែនជាមេធាវីទេខ្ញុំគឺបុគ្គលិកសង្គមអ្នកចង់រកមេធាវីទេតាមពិតអ្នកអាចរកជំនួយខាងច្បាប់បានត្រូវការខ្ញុំជួយដែរទេមិនបាច់ទេអរគុណឯងកាយបែបនេះជាមេធាវីផ្ដេសផ្ដាស់អត់ទេជាពូនស្រីផ្ដេសផ្ដាស់ចៅក្រមជាទីគោរពថ្ងៃនោះចុងចោតបានបដូរប្រព័ន្ធកុំព្យូទ័ររបស់ក្រុមហ៊ុនទៅជាប្រព័ន្ធចាស់នេះមកពីការយល់ច្រឡំនៅផ្នែកទំនាក់ទំនងគេគ្មានបំណងបង្អាក់ដំណើរការរបស់ក្រុមហ៊ុនទេឯរឿងធ្វើឲ្យកុំព្យូទ័ររបស់ប្រធានចាងចិនហួរខូចវិញគឺគ្រាន់តែអារម្មណ៍ឆេវឆាវមកពេលតែប៉ុណ្ណោះថ្ងៃកើតហេតុចុងចោតបានដេញតាមលោកចាងចិនហួរសុំវកុំឲ្យដេញខ្លួនឯងចេញពីកន្លែងធ្វើការម្យ៉ាងនៅបកស្រាយថាហេតុអីបដូរប្រព័ន្ធកុំព្យូទ័រក្រុមហ៊ុនទៅជាប្រព័ន្ធចាស់ទៀតរីឯរបួសរបស់លោកចាងចិនហួរព្រោះតែការធ្វើប្រហែលមកពេលចុងចោតគ្មានបំណងរុញលោកចាងចិនហួរឬក៏ធ្វើឲ្យគេរបួសឡើយចៅក្រមជាទីគោរពពេលនេះខ្ញុំនិយាយចប់ហើយអ្នកទាំងអស់គ្នាមុនពេលខ្ញុំសម្រេចក្តីខ្ញុំសូមបញ្ជាក់បន្តិច
សាលក្រមថ្ងៃនេះមិនត្រឹមសម្រេចថាតើចុងចោតបានប្រព្រឹត្តទោសដែលត្រូវចោតប្រកាន់ឬអត់នោះទេទោយទៅវិញសង្ឃឹមថាតាមការវិនិច្ឆ័យអាចធ្វើឲ្យចុងចោតកែប្រែអត្តចរិតឲ្យបានល្អចុងចោតថងយឺកាលពីមុនខ្ញុំធ្លាប់បានមើលរបាយការណ៍របស់ពេទ្យចិត្តសាស្ត្រនិងពេទ្យស្មារតីពួកគេសុទ្ធតែថាលោកមានជំងឺអូទីសឹមកម្រិតស្រាលវាជាជំងឺ ASD ដែលពួកយើងតែងតែនិយាយពីមុនដោយសារបញ្ហាផ្លូវចិត្តនេះទើបធ្វើឲ្យការតាក់ទងនឹងការគ្រប់គ្រងអារម្មណ៍របស់លោករៀងខ្សោយដូច្នេះខ្ញុំគិតថារឿងមួយនេះមិនមែនជារឿងក្តីបំផ្លាញទ្រព្យនៅក្នុងបំណងអាក្រក់ទេតែដើម្បីការពារថ្ងៃក្រោយកុំឲ្យមានរឿងបែបនេះកើតឡើងទៀតខ្ញុំសម្រេចឲ្យលោកព្យាបាលផ្លូវចិត្តជាដាច់ខាតនិងព្យួរទោសរយៈពេល6ខែរំផងលត់ផងសប្បាយចិត្តណាស់ហេមែនហើយមិនបាច់ជាប់គុកទេតែត្រូវទៅជួបពេទ្យចិត្តសាស្ត្រណាទុកចិត្តចោះតាំងពីទុយដល់ធំបងទៅជួបពេទ្យ8នាក់ហើយក៏ធ្វើឲ្យគេទាស់ចិត្ត8នាក់ដែរបើលើកនេះបងធ្វើឲ្យពេទ្យចិត្តសាស្ត្រទាស់ចិត្តទៀតគេនឹងប្រកល់របាយការណ៍ឲ្យទៅខាងតុលាការនឹងចែកក្រមតែម្ដងបើរបាយការណ៍សរសេរទៅអន់អាចនឹងមានការស្មុគស្មាញទៀតបាទនេះថាម៉េចបាទន័យថាត្រូវរកពេទ្យចិត្តសាស្ត្រដែលមានចិត្តអំណត់និងមិនងាយទាស់ចិត្តជាមួយបងខ្ញុំត្រូវធ្វើការបាយបាយHe said, she said, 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 she said, she said. He said, he said, she said, she said, he said, he said, she said, she said. He said, he said, she said, she said, he said, he said, she said, she said. Nowadays they keep on talking, but nothing comes out of mouth. You can call him this, you can call him that, you can call him him, you can call him fat, you can say he's tight, you can say.ក៏បងតាមខ្ញុំដូចជាដង្កូវអញ្ចឹងខ្ញុំចំពាក់អីបងហ៎បងកុំខ្វល់ពីខ្ញុំអីបានទេការងារខ្ញុំគឺមើលពួកនាងមែនទេបើនាងព្រមទៅផ្ទះខ្ញុំមិនបាច់ចេះទៅតាមនាងទេទីនោះអាចទុកជាផ្ទះដែរកុំលេងសើចអីចង់ទៅបងទៅចាស់នាងមិនទៅផ្ទះចង់ទៅណាវិញទៅនៅក្នុងឡានតំណែងទៀតទេទីតាំងក្រំស្ពានពេញអស់ហើយទុកចិត្តចាស់ខ្ញុំមិនដេកតាមផ្លូវទេក្នុងលោកនេះមានផ្ទះជួលប្រាក់ខែនាងជួលផ្ទះហើយនៅសល់លុយហូបអីដែរយ៉ាងម៉េចថ្ងៃនេះមិនតាន់ហូបអីទេខ្ញុំទៅហូបអីជាមួយនាងចាស់ល្អទេតាហើយធុញណាតាហូបអីតាមចិត្តចាស់បាយបាយអ្នកនាងចាំទៅមានរឿងអីក្នុងកាបូបនាងមានអីវ៉ាន់មិនទាន់គិតលុយហ៎ខ្ញុំមិនបានទិញអីទេអ្នកនាងមិនអាចទៅបានទេខ្ញុំមិនបានចក្រែម្ដងនេះទេអ្នកនាងមិនអីទេបើនាងពិតជាភ្លេចគិតលុយមែនពេលនេះគិតលុយទៅបានហើយខ្ញុំពិតជាគឺក្មេងស្រីសក់ពណ៌មេមិញនេះដាក់ចូលកាបូបខ្ញុំក្រែមនេះរកឃើញក្នុងកាបូបអ្នកនាងតែប្រហែល$ទេណាលុយមិនមែនជាបញ្ហាទេលោកមានស្ដាប់លើខ្ញុំនិយាយទេថាក្មេងស្រីសក់ពណ៌មេមិញនេះជាអ្នកដាក់ចូលកាបូបខ្ញុំបើនាងមិនព្រមបងប្រាទេពួកខ្ញុំផ្ដោតខ្ញុំពិតជាខ្ញុំគិតថាអ្នកនាងខាងនេះមិនបានលួចក្រែមទេអេលោកបានឃើញក្មេងស្រីម្នាក់មិញនេះដាក់ក្រែមចូលកាបូបខ្ញុំទេខ្ញុំមិនបានឃើញទេបើលោកមិនបានឃើញផងមិនក៏ខ្ញុំបកស្រាយឲ្យលោកស្ដាប់ពេលចិត្តសាលើកនេះរូបបានមកពីណាទៅកុំខ្វល់អីស្របទៅពិសេសណាស់ម៉ូតសក់របស់អ្នកនាងម្នាក់នេះមិនបាច់រៀបចំច្រើនពេកទេម៉ាក់វ៉ែនតាក៏ធម្មតាដែរពណ៌ខោមិនដិតមិនស្រាលជាពណ៌ដែលធន់នឹងការប្រឡាក់និយាយអស់អាក្រក់ស្ដាប់ទៅ
ទោះមិនបោកមួយរយៈពេលក៏គ្មានអ្នកណាដឹងដែរឯស្បែកជើងគេក៏មិនចាំបាច់ចងខ្សែគ្រាន់តែសោកចូលបានហើយគេចង់បានភាពងាយស្រួលសួរថាស្រីដែលមិនតបតាំងខ្លួនម្នាក់មិននឹងអាចលួចយកក្រាមដែលមានពណ៌ឆោតយ៉ាងនេះទៅលោកពូកាមែនមើលបន្តិចក៏ត្រូវទាំងអស់តម្រូវការការងារអ្នកចិត្តសាស្ត្រហ៎ជួបបងច្រើនមកហើយសុទ្ធតែប្រហាប់ហាយគ្នាយកចំណាយពីមាត់បងរួចកំណត់គោលដៅជាបានពីទង្វើបងទៅមុនឲ្យតែបងប្រាប់គេថាល្អជាងមុនគេនឹងប្រាប់ថាជាបានមានប្រសិទ្ធភាពចាស់ក្រំចាស់ឲ្យបងកែប្រែនៅបញ្ហាទាំងវើនេះគឺមកពីឯងមិនឲ្យបងទៅជប់ចៅក្រមបើចៅក្រមដឹងថាជុំអ្នកចិត្តសាស្ត្របច្ចោចនោះស្អែកបងមិនចាំបាច់ទៅទេបើឲ្យបងនិយាយចេញមិនបាច់ឲ្យបងទៅជួបពេទ្យចិត្តសាស្ត្រមែនព្រោះអាចកាត់ក្តីឲ្យបងជាប់គុកតែម្ដងបងកុំគិតថាមិនទៅឲ្យសោះណាមិនក៏ឯងដឹងបងលេចកន្ទុយអញ្ចឹងខ្ញុំដឹងថាបងចង់ធ្វើអ្វីហើយបងគ្មានកន្ទុយទេបងដឹងថាជាប់គុកគឺយ៉ាងម៉េចដែរទេបងធ្លាប់មើលរឿងរត់គេចទេឯងកុំមកភ័យបងស្ថានភាពបងយ៉ាងច្រើនជាប់គុកសុវត្ថិភាពទោះបីគុកសុវត្ថិភាពទៀតក៏ជាគុកដែរនៅក្នុងគុកគ្មានទូរទស្សន៍មើលទេក៏គ្មានទូរស័ព្ទនិងកុំព្យូទ័រដែរគឺមិនអាចលេងអ៊ីនធឺណិតតែម្ដងលេងអ៊ីនធឺណិតច្រើនគឺអាចញៀនដាច់ក៏ល្អដែរក៏គ្មានមីហូបដែរក៏មិនអាចជិះម៉ូតូដែរដល់ម៉ោងហើយឡើងទៅទេកុំលុយរត់អសោះណាខ្ញុំនឹងទៅសួរថាបងមានទៅឬអត់បាយបាយលោកមានណាត់ទុកមុនទេខ្ញុំតកោថងណាត់ដល់ម៉ោង10លោកគឺថងយឺហ៎ខ្ញុំគឺដុកទ័រចុងបន្ទប់លោកណែណាមកតាមខ្ញុំឯកសាររបស់លោកថងអញ្ជើញខាងនេះខ្ញុំណែនាំខ្លួនសិនខ្ញុំឈ្មោះចុងថាយ៉ានមិនបាច់ទេលោកដឹងហើយថាចៅក្រមជួទោះទើបបានជាខ្ញុំព្រមមកជួបលោកពេលនេះលោកចង់ធ្វើទៅលោកគួរតែដឹងថាខ្ញុំដើម្បីជួយលោកទេខ្ញុំមិនត្រូវការឲ្យលោកជួយទេលោកត្រូវការខ្ញុំបំពេញឯកសារដែរទេធម្មតាលោកប្រើស្តង់ដារជាបាយយ៉ាងម៉េចទៅជា Parker ឬ Samali ឬ DSM ឬ ICD 10ទៅលោកជួបអ្នកចិត្តសាស្ត្រច្រើនណាស់ពួកគេសុទ្ធថាខ្ញុំមានជំងឺ ASD តែពេលនេះលែងហៅចឹងទៀតហើយគេហៅថា Autism កម្រិតស្រាលណែបើលោកចង់ឲ្យខ្ញុំបំពេញឯកសារម្ដងទៀតគ្មានបញ្ហាទេព្រោះនៅសល់1ម៉ោងទៀតណាមានអ្វីធ្វើក៏ល្អដែរខ្ញុំមិនសង្ស័យការវាយតម្លៃរបស់ពេទ្យទាំង8នាក់នោះទេតែបើតុលាការសម្រេចឲ្យលោកធ្វើការព្យាបាលមានតែធ្វើបន្តលោកក៏ដឹងថាជំងឺខ្ញុំនេះមិនអាចព្យាបាលបានទេលោកក៏មិនអាចធ្វើបានដែរមិនហើយព្យាបាលមិនបានមែនតែអាចកែប្រែបានតាមការវាយតម្លៃលោកត្រូវការជំនាញក្នុងសង្គមការទំនាក់ទំនងនិងគ្រប់គ្រងអារម្មណ៍ពេលខឹងលោកយល់ថាបញ្ហាផ្នែកណាធំជាងគេខ្ញុំយល់ថាខ្លួនឯងគ្មានបញ្ហាទេដូច្នេះមិនចាំបាច់ចាក់ឈីឡើយដល់ពេលខ្ញុំនឹងទៅថងយឺខ្ញុំដឹងថាឯងមិនចង់មកទេចេះចុះជួយធ្វើរឿងមួយឲ្យខ្ញុំរួចហើយមិនបាច់មកទេមែនទេឯងជួយយកអីវ៉ាន់ទៅឲ្យមនុស្សម្នាក់ត្រូវយកទៅដល់មុនម៉ោង6ត្រូវប្រយ័ត្នកុំឲ្យអីវ៉ាន់ខ្ទេចខ្ទីផ្ដាស់មែនគ្មានលុយរើផ្ទះគ្មានលុយដឹកថ្លៃជញ្ជូនទើបស្គាល់គ្នាសោះគេចំណេញទៅហើយដាក់ជិះកុំទៅអីសំណាងដៃមិនខ្ទេច5កន្លះហើយបងសុងជប់សិនណែហើយមិនក៏អាចយឺតម្លេះ
ពេលនេះទៅមក6 2នាទីធម្មតាមិនចាំឯងទេលើកក្រោយត្រូវយកលុយថែមឲ្យវិញអ្នកប្រយ័ត្នដុកទ័រចង់ថាមិនអាចខ្ទេចទេសរុបទៅស្អែកព្រឹកត្រូវតែមកដល់កន្លែងចាក់សម្រាមគេបោកបងឲ្យបងរើអីវ៉ាន់ផុតខ្លាំងណាស់នៅប្រាប់បងថាកម្លាំងតិចទៀតការពិតទៅសុទ្ធតែជាសម្រាមត្រូវដឹកទៅកន្លែងចាក់សម្រាមទៀតបងថាបងត្រូវពេលនេះបងចង់ទៅណាទេគេបោកបងបែបនេះច្បាស់ជាទៅជំរាបបញ្ជីនឹងគេហើយអាឡូទៅណាយកទំនិញទៅរួចហើយអរគុណឲ្យខ្ញុំជួយសម្រាប់បងចៅតែប៉ុណ្ណោះទេលោកបាក់ខ្ញុំច្បាស់ណាស់តាមប្រតិកម្មឯងទោះមានជំងឺ ASD ភាពវៃឆ្លាតកតុកថាធម្មតាដែររំទទួលបោកខ្ញុំហើយសុំទុកខ្ញុំទៅតាមមកបានលោកមិនសុំទៅគាត់ទេគាត់ច្បាស់ជាខំលោកម្លែងឡើយតាមខ្ញុំទាន់ចាំគិតទៀតខ្ញុំនៅក្នុងឡានឯងនាំនេះទៅណាឯបោកនេះមែនទេឯដឹងថាបងឡានមិននេះគ្រោះថ្នាក់ប៉ុណ្ណាទេបើពុនជាមានគ្រោះថ្នាក់យើងនឹងដូរជីវិតនឹងឯងហើយសុំទោសសមានមកដល់ថៃរួមគំនិតជាមួយនឹងគេបោកបងសោះបើបងជន់ហ្វ្រាំងមិនជាប់ទេមិនមែនឯងស្លាប់គឺបងស្លាប់នេះជាផ្នែកមួយនៃការព្យាបាលបងបើអាចជួយបងបានផ្សងគ្រោះថ្នាក់មួយក្តារក៏មិនអីដែរជាបាលហ៎បងមិនដែលលឺអ្នកចិត្តសាស្ត្រប្រើវិធីបែបហ្នឹងទេខ្ញុំដឹងថាវិធីខ្ញុំរៀងពិសេសអ្នកជំងឺ ASD ខ្វះសមត្ថភាពទាក់ទងនឹងសង្គមនិងអ្នកផ្សេងតែនឹងចាប់អារម្មណ៍អ្វីផ្សេងខ្លាំងខ្ញុំមិនអាចឃើញឯកសារណាបញ្ជាក់ថាការប៉ុណ្ណឹងឡាននឹងការយល់សម្រាប់ចាច់ជាការព្យាបាលទេចំណុចពិសេសមួយនៃអ្នកជំងឺ ASD គឺមិនយល់ពីអារម្មណ៍អ្នកដទៃនិយាយឲ្យស្រួលគឺមិនចេះប៉ាន់ស្មានទឹកមុខនិងសម្ដីរបស់គេទេធ្វើឲ្យសមត្ថភាពនៃការតាក់ទងក្នុងសង្គមខ្សោយបើសិនអាចកែប្រែផ្នែកនេះរបស់ឯងបានគឺមិនអាចធ្វើឲ្យឯងតាមថកែដល់ថ្នាក់ធ្វើឲ្យគេធ្លាក់ពីលើចន្ទើទេអ្នកចិត្តសាស្ត្រ8អ្នកមុនអ្វីដែលគេនឹងជ័យគឺដោយលោកអញ្ចឹងតែអត់ប្រយោជន៍អត់ទេជោគជ័យហើយស្អីហ្នឹងពេលណាមិញនេះពេលចុះពីលើម៉ូតូអញខឹងខ្លាំងតែមិនវាយខ្ញុំព្រោះលោកនិយាយថាសំទោសពេលឮគេសំទោសសមត្ថភាពខួរក្បាលដែលតាក់ទងនឹងចិត្តក៏កើតឡើងចិត្តធ្វើឲ្យឯងគិតដោយឈរលើគល់ចំហម្នាក់ទៀតបានន័យថាឯងយល់ពីទង្វើរបស់គេទើបឯងមិនលើកដៃវាយខ្ញុំពីសុំទូមួយម៉ាត់ក៏បានដែរច្បាស់ជាមិនបានហើយឯងត្រូវរៀនគ្រប់គ្រងអារម្មណ៍ខឹងសិនតែមុនពេលរៀនចេះត្រូវរៀនចេះសុំទោសសិនយ៉ាងហោចណាស់លើកក្រោយពេលធ្វើឲ្យគេទាស់ចិត្តនិយាយសុំទោសមិនបាច់ឲ្យគេវាយត្រូវហើយបើលើកមុនពេលបងធ្វើឲ្យកុំចិត្តតែច្បាយបងខូចហើយបងសុំទោសគាត់ច្បាស់ជាមិនប្តឹងបងនោះទេនៅតែមិនកើតបងមិនដឹងថាគាត់ខឹងនៅពេលណាទេនៅពេលមនុស្សខឹងនឹងជ្រួញចិញ្ចាមមុខប្រែទៅជាអក្សរអឹមលើកក្រោយពេលឃើញមុខគេចេញអក្សរអឹមនិយាយសុំទោសគេទៅមិនខុសឡើយបងប្រុសបងយល់ពីអ្វីដែលដុកទ័រចង់និយាយទេមិនយល់ទេនៅតែមិនយល់ហ៎ខ្ញុំមិនយល់ថាមិនក៏លោកបើកបោល្អបែបហ្នឹងអាចបង្រៀនខ្ញុំបានទេញ៉ាំអីរួចចាំបង្រៀនឯង If I had known you'd
come along គេមិនមែនជំងឺ ASD ទី1របស់បងទេមិនក៏បងចាប់អារម្មណ៍នឹងគេម្ល៉េះគេប្រើ Alpha Go Cap លេងអុកអន្តរជាតិឈ្នះក្នុងពេល3នាទី25វិ វ៉ាវមានទេពកោសល្យមែន ASD ជាជំងឺ Autism មួយប្រភេទអ្នកជំងឺតែមានភាពវៃឆ្លាតតែពួកគេមានបញ្ហាតាក់ទងក្នុងសង្គមខ្វះសមត្ថភាពតាក់ទងភាពខ្ជាប់ខ្ជួនក៏អាចក្លាយជាចំណាប់អារម្មណ៍មួយដែរមែនហើយគេចូលចិត្តកុំព្យូទ័រឡាននិងគ្រឿងម៉ាស៊ីនតែបងមិនអាចព្រោះទៅរឿងនេះក៏ចាប់អារម្មណ៍នឹងគេទេពេលអាយុ8ឆ្នាំប៉ាគេចែកឋានពេលអាយុ10ឆ្នាំម្ដាយគេក៏បានខ្លួនគេនិងប្អូនស្រីគេនៅមណ្ឌលកុមារកំព្រាបានអ្នកជំងឺ ASD មិនបានទទួលការណែនាំឬព្យាបាលដែលស័ក្តិសមតាំងពីតូចទេធំឡើងនឹងមានបញ្ហាជាច្រើនកើតឡើងឧទាហរណ៍ញៀនស្រែព្រោះពួកគេត្រូវការជាតិអាល់កុលដើម្បីកាត់បន្ថយនូវផលវិបាកដែលបង្កឡើងដោយសង្គមតែគេគ្មានទេក្រែងបងថាឪពុកម្ដាយគេចាក់ចេញពីគេតាំងពីតូចទេមែនហើយគេមានបញ្ហានៅក្នុងសង្គមធ្ងន់ធ្ងរតែបងឃើញថាប្អូនស្រីគេជាឧបករណ៍ស្រ័យបញ្ហាគេនៅពិភពខាងក្រៅបានជួយដោះស្រាយបញ្ហាទំនាក់ទំនងសង្គមឲ្យគេព្រោះតែប្អូនស្រីគេទើបជំងឺគេមិនប្រែជាអាក្រក់ស្ថានភាពបែបនេះកម្រឃើញណាស់ដូច្នេះទើបបងចង់ជួយគេឆ្លៀសវៃយ៉ាងនេះគួរតែមានជីវិតដែលខុសពីនេះតែបងប្រើការប៉ុណ្ណឹងឡានទាញចំណាប់អារម្មណ៍គេអាចគ្រោះថ្នាក់ពេកទៅដឹងអូនមិនជឿលើបច្ចេកទេសបើកបោបងទេបើគេចាប់អារម្មណ៍នឹងរឿងអ្វីមួយនោះច្បាស់ជាដាក់ចិត្តដាក់កាយប្រើពេលវេលាទាំងអស់ទៅធ្វើវាខ្ញុំខ្លាចថាដល់ពេលនោះគេតោងទាមបងមិនលែងអូនប្រច័ណ្ឌណាខ្ញុំមានភាពជឿជាក់លើខ្លួនឯងណាស់ខ្ញុំគិតច្បាស់ហើយតាមកម្លាំងឡានលោកនិងលបឿនកម្លាំងខ្យល់នៅពេលនោះលោកមិនអាចឆ្លងផុតផ្លូវខាងបានទេលើកក្រោយប្រាប់ឯងចុះពេលនេះខ្ញុំចង់ដឹងលើកក្រោយប្រាប់ឯងរំខានបន្តិចណាត់ពេលជាមួយអឌីលើកក្រោយចុះអ្នកស្រីចាងមកហើយដឹកតាចង់អ្នកស្រីលៀងស្វាមីបច្ចុប្បន្នខ្ញុំត្រកូលចាងអត់ទេតាមកម្លាំងឡានលោកលបឿនខ្យល់នៅពេលនោះសំទោសជួបគ្នាលើកក្រោយជួបក្នុងសិនទៅអរគុណប្រហែលឆ្នាំមុនពេលខ្ញុំនិងប្តីខ្ញុំមិនមកទីនេះរួចក្រោយមកពួកខ្ញុំក៏លែងលះគ្នាពេលនេះកូនប្រុសទាំងពីរគេជាអ្នកចិញ្ចឹមសុំទោសផងដែលមិនអាចជួយពូអ្នកបានមិនពាក់ព័ន្ធនឹងលោកទេគឺប្តីខ្ញុំមិនព្រមមកជួបលោកថ្មីនេះគេយ៉ាងម៉េចហើយមានឆេវឆាវព្រោះតែរឿងតូចតាចទៀតទេព្រោះតែរឿងនេះហើយទើបខ្ញុំមករកលោកយើងត្រូវកាប់ឯងឲ្យស្លាប់ម៉ាស៊ីនខ្យល់ប្រើសម្រាប់រកស៊ីឯងបែរជាយកមកលេងធ្វើឲ្យបង្គាងាប់អស់លីងបើនៅតែអញ្ចឹងទៀតយើងនឹងសម្លាប់ឯងដូចត្រីដែរហើយធ្វើស្អីហ្នឹងងាប់តែបង្គាប្រមាណក្បាលសោះចង់សម្លាប់កូនប្រុសហេគ្រាន់តែបំភ័យគេតើអ្នកណាឲ្យគេរពឹសយ៉ាងនេះទៅខ្ញុំគ្រាន់តែចង់មើលថាបង្គាចេះដកដង្ហើមឬអត់ស្អុយឯងនេះបងប្រុសឯងមិននៅកុំធ្វើបដិបដាទៀតលោកលៀងលោកធ្វើអញ្ចឹងអាចឆុងវាខ្លាចណាឯងជាណាដឹកតាចង់លើកមុនលោកធ្លាប់ជួបគាត់ហើយខ្ញុំនៅចាំពេទ្យចិត្តសាស្ត្រស្អីនោះមនុស្សសិតតែចេះខឹងមានតែនាងទេដែលជឿគេបែរជាប្រើលុយទៅជជែកនឹងគេទៀតនៅទុកជាគ្រូពេទ្យទៀតខ្ញុំប្រាប់ហើយថាខ្ញុំអីទេលោកលៀងស្ងប់អារម្មណ៍សិនខ្ញុំបានថាលោកមានបញ្ហាទេគ្រាន់តែលោកមិនចេះគ្រប់គ្រងអារម្មណ៍ពេលខឹងទំនាក់ទំនងមិនល្អទេទំនាក់ទំនងខ្ញុំនឹងគេល្អណាស់អ្នកចិត្តខាងក្បែរនេះសិតតែត្រូវគ្នាជាមួយនឹងខ្ញុំឯងចង់ធ្វើស្អីជំនួសខ្ញុំទៅវាយតម្លៃផ្លូវចិត្តខ្ញុំថាពួកឯងរួមគំនិតគ្នាមកមូលបង្កាច់ខ្ញុំទេចង់ដណ្ដើមមកឆុងយកទៅកុំសម័យអសោះខ្ញុំជាអ្នកចិត្តសាស្ត្រមិនមែនផ្នែកស្មារតីទេខ្ញុំមិនបានថាលោកមានបញ្ហាគឺខ្ញុំជួយលោកជួយខ្ញុំចាំបាច់ឯងជួយដែរឆាប់ចេញទៅ
ដឹកតែចង់លោកឃើញហើយគេបាក់មាត់បិទមាត់បើមិនជេរគេក៏ចង់សម្លាប់គេដែរលោកជួយសរសេររបាយការណ៍ខ្ញុំប្រកល់ឲ្យតុលាការតែបញ្ជាក់ថាគេមើលថាឆុងមិនបានដឹងក៏ដឹងទៅខ្ញុំមិនខ្លាចនាងទេឆុងចាំមកនេះមកឆុងមកខ្ញុំកូនប្រុសមកខ្ញុំមកនេះខ្ញុំនឹងប្តឹងប៉ូលីសចាប់លោកដឹងប៉ូលីសចឹងហ៎យើងនឹងកាប់នាងឲ្យងាប់លោកលៀងឆើឆាវមិនអាចដោះស្រាយបញ្ហាទីអ្នកស្រីចាងចាំអារម្មណ៍គាត់ល្អឡើងវិញចាំមកនិយាយគ្នាបានទីឆុងជាកូនប្រុសខ្ញុំនាងខ្លាចខ្ញុំធ្វើបាបគេអញ្ចឹងហ៎មកចាំមកនេះឆុងមកខ្ញុំវិញអ្នកស្រីចាងអ្នកស្រីឆុងកុំខ្លាចអីបើមានរឿងអីទេរម៉ាក់ណាដឹងទេចេញលីធ្វើការមានស្អីល្អមើលទេឆាប់ជាផ្លូវសុំជាផ្លូវស្អីច្បងចាំមិនហើយបងវិញព្រឹកនេះមក7បកនឹកសម្រាប់ក៏ឃើញមានស្បែកជើងមួយគូនៅក្នុងថងសមត្ថថារឿងបានល្អប៉ុន្តែបើមើលទៅឃើញសាកសពចាំមិនហើយលោកអ្នកស្លាប់ឈ្មោះលីងជីឈីងហើយយូគី18ឆ្នាំធ្វើជាអ្នកលក់នៅក្នុងហាងតាមផ្លូវមួយស្នាមពេញខ្លួនដូចជាវាយស្លាប់ទាំងរួចអញ្ចឹងគ្រាន់តែប្លន់ចាំបាច់សម្លាប់គេដែរអីមើលទៅគឺជាបាច់គាត់ឲ្យស្លាប់មិនមែនប្លន់សម្លាប់ទេមើលចោះកៅអៅស្បែកជើងនិងកាបូបសុទ្ធតែមកល្បីបើប្លន់សម្លាប់ពិតមែនរបស់ទាំងនេះមិនអាចនៅទីតាំងកើតហេតុទេមែនហើយខ្ញុំបានឆៃកាបូបរបស់អ្នកស្លាប់ហើយកាបូបលុយនិងទូរស័ព្ទសុទ្ធតែមិនបានលុយក៏នៅខាងក្នុងដែរខ្លាំងរបស់គេរហែកអាចរំលោភសម្លាប់មិនអាចទេយ៉ាងច្រើនគឺផិតក្បត់ខ្ញុំឆែកមើលហើយលីអូនៅឡើយទីនេះជាកន្លែងសម្រាប់ទី1ឬអត់នៅមិនទាន់ដឹងទេលោកវិនលោកចង់បានន័យថាក្រៅឃាតករសម្រាប់គេរួចក៏យកសាកសមមកទីនេះហេមិនទាន់ច្បាស់ទេតែត្រូវស៊ើបពីប្រវត្តិអ្នកស្លាប់សិនស្វែងយល់ពីទំនាក់ទំនងគេសិនយល់ទេ ថ្ងៃនេះខាងគុកទេមកប្រាប់ថាក្រោយលូជិនឆាំងជួបនឹងបងរួចអារម្មណ៍គេមិននឹងណរំសាយការជួបនៅថ្ងៃស្អែកចោលហើយបងក៏មិនដឹងដែរថាពេលណាទើបអាចជួបគេបានទៀតទេបងយល់ថាខ្លួនឯងធ្វើខុសហេតាមពិតបងមានបំណងចង់សាកល្បងគេថាគេជាមនុស្សដែលមានចរិតសាហាវតាំងពីកំណើតឬអត់តាមពិតបញ្ជាក់ថាមិនមែនទេធ្វើឲ្យអារម្មណ៍គេមិននឹងណក៏ជាលទ្ធផលដែលបងដឹងមុនដែរគ្រាន់តែបងមិនស្មានថាគេទុនខ្សោយជាងការគិតរបស់បងទៅទៀតបងមិនយល់ថាខ្លួនឯងខ្លាំងពេកហើយបញ្ញាពេកទេអូនគួរតែយល់ពីបងបើសម្រាប់ថាធ្វើនឹងធ្វើឲ្យដល់ទីបំផុតប្រហែលជាធ្វើដៃបងរៀងហួសហេតុបន្តិចតែបងត្រូវតែសាកល្បងមិនសាក់មិញនឹងដឹងចុះបងវិញយល់ថាចរិតបែបនេះល្អឬអាក្រក់ល្អឬអាក្រក់គ្មានអ្នកណាដឹងទេបងគ្រាន់តែដឹងថាបងមិនបាច់កែប្រែមើលតែបងមិនត្រូវការដំណោះស្រាយពីខ្ញុំទេបងដឹងច្បាស់ថាខ្លួនឯងចង់ធ្វើអីមុនពេលរកការពិតឃើញបងមិនអាចបោះបង់ទេបងត្រូវតែរកវិធីជួបនឹងលូជៀនឆាំងទៀតមិនទាន់ដល់ពេលណាត់ជួបឯងទេខ្ញុំយកទូលេខការបត់លោកលើកមុនផ្ញើមិត្តភ័ក្តិនៅក្នុងអ៊ីនធឺណិតជនជាតិអាមេរិកខ្ញុំឲ្យប៉ុន្តែពួកគេគ្មាននរណាគិតចេញប្រាប់ឲ្យថាលើកក្រោយបង្រៀនឯងខ្ញុំយល់ហើយពេលនេះធ្វើឲ្យខ្ញុំមើលខ្ញុំនឹងដឹងភ្លាមដល់ឡានទេពេលនេះហ៎អាឡូ
អ្នកស្រីចាមានរឿងអី ថ្ងៃនេះខ្ញុំអាចជួបលោកបានទេមិនមែនខ្ញុំមានរឿងទេគឺអាចឆុងបន្តិចទៀតខ្ញុំនឹងនាំគេទៅវិញហើយអាចឆុងកុំប៉ះរបស់គេអីស្អីហ្នឹងម្សិលមិញអាចឆុងមករកខ្ញុំដល់ខ្លួនឯងលោកដឹងទេថាគេធ្វើឲ្យផ្ទះខ្ញុំញ៉ៃញ៉ៃណាស់ម្យ៉ាងគេនិយាយពាក្យអាក្រក់ដាក់លេវេទៀតបើមិនមែនលោកបង្រៀនគេទេអ្នកណាបង្រៀនខ្ញុំនាំគេមកជួបដុកទ័រចង់ដឹងថាគេមានជំងឺខ្វះការផ្ដោតអារម្មណ៍ឬអត់មករកពេទ្យចិត្តសាស្ត្រដឹងតែឈួតទេលោកទៅឈួតអាមេជួយណាត់ពេលក្រោយឲ្យគាត់ទៅបានចាំនិយាយឲ្យប៉ុណ្ណឹងចាដុកទ័រចង់អរគុណហើយមិនអីទេអាចឆុងឲ្យឈប់លេងទៅមកនេះមកអ្នកស្រីចាឲ្យគេលេងទៅខ្ញុំគិតថាឆុងមិនខ្វះការផ្ដោតអារម្មណ៍ទេលោកថាឆុងវៀងវៃណាស់មិញពួកគេពីអ្នកប្រាគ្រោះធ្វើជាអុកដើម្បីលេងនៅក្នុងការិយាល័យខ្ញុំគ្រាន់តែលេងអុកក៏ថា IQ ខ្ពស់អ្នកដែលលេងអុកជាមួយឆុងឈ្មោះថងយឺ IQ គេ165ល្អណាស់ឈ្នះហើយ10ក្តារឈ្នះ7ក្តារពេលនេះគឺ3ទល់នឹង2ឯងមិនទាន់ឈ្នះខ្ញុំទេលេងមួយក្តារទៀតនឹងឈ្នះមកវិញចូលមកចាលោកថាថងយឺនោះមាន IQ 165ឆុងលេងឈ្នះគេអញ្ចឹង IQ គេមិន200ទៅហើយទេរឿងនេះមិនទាន់ដឹងទេខ្ញុំធ្វើការសាកល្បងមួយឲ្យឆុងតែលោកជាប៉ាគេត្រូវសុំការឯកភាពពីលោកគ្មានបញ្ហាទេសាកបន្តិចក៏ល្អដែរឆុងមានហ្សែនល្អរបស់ខ្ញុំច្បាស់ជាគ្មានបញ្ហាទេដូចលោកនឹងចាប់ហើយឬមួយក៏ឲ្យនាងទៅមុខខ្ញុំផ្លាក់អីមិនក៏ឯងនៅទីនេះយ៉ាងម៉េចតើលោករងអ្នកណាដែរប៉ូលីសមានកាយដែរលោកខ្ញុំជាប៉ូលីសក្នុងក្រុមក្តីកម្រិតធ្ងន់នៅស៊ីជីឡុងពួកយើងសង្ស័យថាលៀងវៃស៊ុនពាក់ព័ន្ធនឹងរឿងក្តីសម្លាប់មនុស្សចង់អញ្ជើញគេទៅសហការដើម្បីស៊ើបអង្កេត剎那幸運天梯不可再上，幸福的小說最後一章偏要有哀傷，煩惱要說亦沒對象，由自己一個去惆悵，還是要生活和養傷。在你走的那個晚上，我的心窗開始關上，臉上無痛癢，內心經已重傷。自你走的那個晚